បងប្អូនមកមកប្រាប់ឲ្យដឹងថាពេលមកលេងនេះឲ្យទិញសេវាកម្មជាកញ្ចប់សបាយមិនខ្លះនេះបងប្អូនមើលភ្ញៀវខ្ញុំនេះអង្គុយញ៉ាំលេងច្រៀងលេងនៅមាត់ឆ្នេរឈៀមកឆ្ងាញ់ណាបាទហើយមានអ្នក chat សួរទៀតថា promotion ហ្នឹងធ្វើមែនធ្វើលេងម្នាក់20000គេហ្នឹង40000ញ៉ាំហ្នឹងធ្វើមែនតែនធ្វើមែនតែនបងប្អូនយកលុយមកចាយមែនតែនខ្ញុំយកលុយមែនតែនបាទទីតាំងនៅមុខអញ្ចឹងដូចបងប្អូនឃើញសបាយមានមកចប់អញ្ចឹងអញ្ចឹងចំណាយទៅលើការគេម្នាក់20000រៀលហើយចំណាយទៅលើការទិញអីញ៉ាំអស់តែម្នាក់40000រៀលរួចមួយយប់មួយថ្ងៃស្មើម្នាក់60000បានទាំងកន្លែងគេមាត់ឆ្នេរបែបហ្នឹងហើយបានទាំងម្ហូបញ៉ាំអញ្ចឹង40000ហ្នឹងបងប្អូនកំងអីកំងទៅម្ហូបក្នុងមនុស្សខ្ញុំមានលក់គ្រប់មុខចង់ញ៉ាំអីញ៉ាំទៅបាទប៉ុន្តែ promotion នេះគឺខ្ញុំធ្វើសម្រាប់មកជាគ្រប់ក្រុមការងារឬមកលក្ខណៈគ្រួសារធំបើខ្ញុំអត់ធ្វើសម្រាប់មកម្នាក់ឯងពីរនាក់អីទៅទៅអត់រួចទេគឺមកបន្ទប់ត្រូវគេងចាប់ពី3នាក់ទៅយ៉ាងយ៉ាងតិចខែ1ខែ2ខែ3អីតាមសមាជិកមនុស្សតិចច្រើនអញ្ចឹងទៅអញ្ចឹងបងប្អូនអាចមកសាកបានចង់ដឹងពិតមិនពិតអីមកផ្ទាល់មកបាទបន្ទប់គេគឺប្រភេទបឹងកាឡូដាច់ដាច់អញ្ចេះម៉ាស៊ីនត្រជាក់ម៉ាស៊ីនទឹកក្តៅមានគ្រប់បន្ទប់ហើយមានកន្លែងអង្គុយលេងញ៉ាំអីកំងអីញ៉ាំមួយឆ្ងាញ់អញ្ចឹងហើយចង់ទៅអង្គុយនៅឆ្នេរក៏រៀបចំនៅឆ្នេរបានដូចគ្នាអញ្ចឹងដូចបញ្ជាក់ថោកគឺថោកបំផុតហើយ promotion រដូវនេះហើយមកជួននេះប្រហែលជាអត់មានណាធ្វើទេប្រហែលខ្ញុំធ្វើតែឯងទេព្រោះមកចាយ60000រៀលនៅកំពង់សោមបានទាំងញ៉ាំហើយបានទាំងកន្លែងគេងមាត់ឆ្នេរបែបនេះគឺខ្ញុំជឿថារមបានអញ្ចឹងបងប្អូនមកសាកបានមក support បានហ្មងអរគុណ។